ដោយ Agnes ផលិតផលលេខ1នៅប្រទេសជប៉ុនសូមណែនាំ Galaxy S9 មួយកាមេរ៉ាដែលប្រែប្រួលតាមកម្រិតពន្លឺកាមេរ៉ាដែលថតវីដេអូ slow mo ល្បឿនយឺតជាង4ដងធ្វើជា emoji សក្តិរាជថ្មីនៃកំពូលកាមេរ៉ាសុភមិរីទាំងឡាយ